សមន្តាចង្កវាលេសុអត្រាកេឆន្តុទេវតាសធម្មំមុនិរាជាសសុនន្តុសាកមោខទាំងស្ទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញសូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសាធម្មជាធម៌អាចឲ្យនៅសួគ៌និងព្រះនិព្វានរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញអ៊ិមេហេតិបធុបាតិសាការេហេពុនធាំងធម្មំសង្ឃំអភិពោជយាមិមេតាបេតាទីនងគុណវន្តានញ្ចមៃហញ្ចតិខរន្តាំងអន្ថាយហេតាយសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូងជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដល់មានគុណទាំងឡាយមានមាតាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គកាលជាអង្គវែងទៅហងនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសង្រិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡាយយោសន្និសិណោវរពោធិមូលេមិរੰសសេនំមហតੰវិជ័យយោសម្ពោធិមាកេញ្ឆេអនន្តញាណោលងកន្តមោតាំងបនមាមិពុទ្ធាំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបានសតិកម្មដ្ឋានលើរតនបាលលង្កក្រោមលំពោធិព្រឹងដ៏ប្រសើរបានផ្ចាញ់នៅមារាធិរាជព្រមទាំងសេនាដល់ច្រើនហើយទ្រង់ត្រាំងដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសន្ទវលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរមយេចពុទ្ធាអតីតាចយេចពុន្ធាអនាគតាបច្ចុប្បន្នាចយេពុន្ធាអហង្វន្ទាមិសាពតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាំងជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាំងជាព្រះពុទ្ធក្នុងការខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក្នុងភន្តកម្មនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួង។ ឥតិពិសោភគវីអរហង្គ ព្រះដ៏មានព្រះភាអង្គនោះទ្រង់ព្រះនាមថាអរហង្គ ព្រោះព្រះអង្គឆ្ងាយចាំងសឹងសត្រូវ ពោលគឺកិលេសព្រមទាំងវាសនា គឺកាយបយោគនិងវិជ័យបយោង សម្មាសម្ពុទ្ធោ ទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោ ព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គ ឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ វិញជាចរណសម្បណ្ណោ ទ្រង់ព្រះនាមថាវិញជាចរណសម្បណ្ណោ ព្រោះព្រះអង្គបរិបូរណ៍ដោយវិញជា 3 និងវិញជា 8 និងចរណ15។ សុគតោ ទ្រង់ព្រះនាមថាសុគតោ ព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋាន គឺអមតមហានិព្វាន។ លោកវិទូ ទ្រង់ព្រះនាមថាលោកវិទូ ព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោក។ អនុត្តរោ ទ្រង់ព្រះនាមថាអនុត្តរោ ព្រោះព្រះអង្គប្រសើរដោយសីលាតិគុណ រងបុគ្គលណាមួយស្មើគ្មាន។ ពុរិសត្តមសារថិង ទ្រង់ព្រះនាមថាពុរិសត្តមសារថិង ព្រោះព្រះអង្គជាអ្នកទូមាននៅបុរសដែលមានឧបនិស្ស័យគួរនឹងទូមានបាន។ សន្តាទេវមនុស្សានំ ទ្រង់ព្រះនាមថាសន្តាទេវមនុស្សានំ ព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយ។ ពុទ្ធោ ទ្រង់ព្រះនាមថាពុទ្ធោ ព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសញ្ញ ហើយញ៉ាំងអ្នកដទៃឲ្យត្រាស់ដឹងផង។ ភគវា ទ្រង់ព្រះនាមថាភគវា ព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិខ្ចាំងចោលហើយ គឺថាព្រះអង្គមិនត្រឡប់កើនទៀតឡើយ។ ណដ្ឋិមេសរណងអញ្ញង វន្ធុដតីជាទីពឹងទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយ។ ពុទ្ធោមេសរណងវរੰ មានតែព្រះពុទ្ធជាម្ចាំងជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំព្រះករុណា។ អេទេនសាចវាយចេនហោនតុមេជយមង្គលៀង សូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណា ដោយកិរិយាពោលនៅពីងសញ្ចនីង អន្តមង្គេនវន្ទេហੰបាតបង្សង្វរុន្តមង្គ ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពងដោយអវយវៈដល់ឧត្តម គឺត្បូងពុនធេយោខលិតោទោសោ ទងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះពុទ្ធជាម្ចាំង។ ពុទ្ធោខមតោតាំងមមៀង សូមព្រះពុទ្ធជាម្ចាំងអត់នៅទោសនោះដល់ខ្ញុំព្រះករុណា។ អដ្ឋង្គិការិយបថោចនានាងមោខាបវេសាយឧជូចមគោធម្មោអយ៉ាងសន្តិករោបណៃតោនៃយានិកោតាំងបណមាមិធម្មៀង ព្រះសត្វធម្មឯណាជាធម៌ប្រកបដោយអង្គ 8 ប្រការ ជាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាំង ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបាន។ ព្រះធម៌នេះជាធម៌ធ្ ធ្វើឲ្យត្រជាងរំងាំបងនៅភ្លើងតុងភ្លើងកិលេសជាធម៌ដល់ឧត្តមជាគុណញ៉ាំងសាន់ឲ្យចេញចាំងសង្សារទងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសន្ធម្មនួងដោយគោរពយេចតម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្ទាមិសាពទាព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងការខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រដេស្ថានតងក្នុងការសំថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះក្រុមកាលទាំងពួងស្វាខាតោភគវតាធម្មោព្រះបរិយត្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិងទ្រង់ត្រាសម្ដែងហើយដោយល្អធម្មោព្រះនិព្វានកន្តរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិនធិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិនឃើញពិនដោយបច្ចវេខណញ្ញាណគឺថានឹងបានដឹងដោយស្ដាំដោយជឿបុគ្គលដទៃនួងនួងក៏ទេគឺឃើញច្បាំងដោយខ្លួនឯងអាកាលិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាំគ្នាមិនបានយឺនយូរឡើយអេហេបាសិកោជាធម៌គួរដល់អេហេបាំងសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបនយិកោជាធម៌គឺព្រះអរិយបុគ្គលគប្បីបង្អោនចូលមកទងក្នុងខ្លួនដោយអំណាចនៃភាវនាបញ្ចន្តាំងវេទិតាមពោវិញ្ញូហិជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឧខដិតញ្ញូបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណដ្ឋិមេសរណងអញ្ញងវន្ធុដទៃជាទីពឹងទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណងវរាំងមានតែព្រះធម៌ជាម្ចាំងជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេទេនសាចវាចេនហន្តតុមេជយមង្គលៀងសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពីងសញ្ចនិអន្តមង្គេនវន្ទេហង្ធម្មញ្ចតុវិធាំងវរੰខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនិព្វានកន្តរធម៌ដោយអវយវៈដល់ឧត្តមគឺត្បូងធម្មេយោខលិតោតោសោតងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះធម៌ជាម្ចាំងធម្មោខមតុតាំងមគ្គមៀងសូមព្រះធម៌ជាម្ចាំងអន់នៅតងនងដល់ខ្ញុំព្រះករុណាសង្ឃោវិសុទ្ធោវរទាំងខេណៃយោសន្តិនត្រិយោសម្ពមលំបហេណោគុណេហេនេកេហេសមន្តិបន្តោអនាសវោតាំងបណមាមិសង្ឃាំងព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេង ជាទាំងខិនៃយបុគ្គលដ៏ប្រសើរ មានឥន្ទ្រីរំងាំហើយ មានមន្ទិលគឺរាគាតិកិលេសទាំងពួងបន្សាមបងហើយ ជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រាញ់ដោយគុណទាំងឡាយដល់ច្រើន ជាព្រះសង្ឃមានអាងសវធម៌មិនមាន គឺថាជាព្រះខៃណាស្រមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរព។ យេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃា អហង្វន្ទាមិសាពទា ព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមាសនិងផលកន្លងទៅហើយក្តី ព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមាសនិងផលក្នុងកាលខាងមុខក្តី ព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមាសនិងផលក្នុងកាលជាបញ្ចុប្បន្ននេះក្តី ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះក្រុមកាលទាំងពួង។ សុបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលងប្រតិបណ្ណហើយដោយប្រពៃ គឺប្រតិបណ្ណតាមកន្លងព្រះនិព្វានលងកន្តរធัว ឧជុបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលងប្រតិបណ្ណដោយត្រង់ គឺប្រតិបណ្ណជាមញ្ឆិមបដិបទាញាយបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលងប្រតិបណ្ណដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាឋានក្សេមផុនចាំងទុងទាំងពួង។ សាមីជាបដិបណ្ណោភគវតោសាវកសង្ឃោ ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិយលងប្រតិបណ្ណដល់សំគួរដល់សាមីជាកម្ម គឺប្រតិបណ្ណគួរដល់សិលសមាធិបញ្ញាយតិទាំងចន្តារិពុរិសយុគានិ ព្រះសង្ឃឯណាបើរំជាគូនៃបុរងទាំងឡាយមាន 4 គូ គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គនិងសោតាបតិផលជាគូមួយ សកតាគាមិមគ្គនិងសកតាគាមិផលជាគូមួយ អនាគាមិមគ្គនិងអនាគាមិផលជាគូមួយ អរហន្តមគ្គនិងអរហន្តផលជាគូមួយ អន្ធពុរិសពង្កលា បើរួមរៀងជាបុរសបុគ្គលមាន 8 គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមគ្គមួយ សោតាបតិផលមួយ សកតាគាមិមគ្គមួយ សកតាគាមិផលមួយ អនាគាមិមគ្គមួយ អនាគាមិផលមួយ អរហន្តមគ្គមួយ អរហន្តផលមួយ អេសភគវតោសាវកសង្ឃោ ព្រះសង្ឃទាំងនោះជាសង្ឃសាវកនៃព្រះដ៏មានព្រះភិយអាហុណយយោ លោកគួរទទួលនៅចតុបញ្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិល ហើយនាំមកអំពីចម្ងាយបង្អោនចូលមកបូជាបាហុណៃយោ លោកគួរទទួលនៅអាគន្តុកទាន គឺទានដែលបុគ្គលតាំងតែងដើម្បីញាតនិងមិត្តដែលមកអំពីទិសផ្សេងផ្សេង ហើយបង្អោនចូលមកបូជាទាំងខិណៃយោ លោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជា។ អញ្ចលិករណីយោ លោកគួរដល់អញ្ចលិកម្មដែលសន្ធ្វលងកំបីធ្វើអនុន្តរੰបញ្ញខេតាំងលោកាសੰ លោកជាបញ្ញខេន គឺជាទីដោះឡើងនៃពួញ គឺបុណ្យនៃសន្ធ្វលងរងខែនដតីក្រៃលែង ជាងគ្មានអដ្ឋិមេសរណងអញ្ញងវន្ធុដតីជាទីពឹងទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយ។ សង្ឃោមេសរណងវរੰមានតែព្រះសង្ឃជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំព្រះករុណា។ អេតេនសាចវាចេនហន្តតុមេ ជយមង្គលៀងសូមសេរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណា ដោយកិរិយាពលនៅពីងសញ្ចនិងអន្តមង្គេនវន្ទេហង្សង្ខញ្ចតុវិធោតមង្គ។ ខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការ គឺសមតិសង្ឃនិងអរិយសង្ឃ ដោយអវយវៈដល់ឧត្តម គឺត្បូងសង្ឃេយោខលិតោទោសោទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ហើយក្នុងព្រះសង្ឃជាម្ចាស់ សង្ឃោខមតុតាំងមគ្គមង្គ សូមព្រះសង្ឃជាម្ចាស់អត់នៅទោនងដល់ខ្ញុំព្រះករុណា។ យោកបកោដីហេពេអបមៃយ៉ាងកាលង្ករន្តោអតិតងការានិខេទាំងកតោលោកហេតាយនិថោនមោមហាការុណិកាសត្តាសង្ឃ ព្រះពុនជាទីពឹងជាពំនឹងសពសន្តា ព្រះអង្គប្រាថ្នាធ្វើកសាងអកាលយូររំដោយកតកម្មបាច្រើនករណីហុកិនគូបានត្រាំងជាសបញ្ញូច្បាស់ជាគ្រូលើភូមិឋាន ធ្វើកម្មជាកំរសត្វនេះក៏ត្រាស់ពុំបានតោងយ៉ាងលំបាំងប្រាន ព្រោះប្រយោជន៍ដល់សំសិន ខ្ញុំសូមអនសិរសាចិត្តប្រាថ្នាបង្គំថ្វាន់ព្រះពុនករណាសិន នោះជាទីពឹងសំកាលអសម្ពុងធាំងពុនធនិសេវិតាំងយ៉ាងភវាភវាងកេងជាសជីវលោកោនមោអវេញជាតិកិលេសជាលੰវិនធាំងសេណោធម្មវរាសតាំងសង្សន្តែងកាត់ស្លាំបង ព្រោះចំណងកម្មជាគោលឲ្យវិលវល់អន្តោលក្នុងភពតូចនិងភពធំ ហេតុតែមិនដឹងធម៌ជាចាស់ល្អស្អាតសង្ឃំ គឺព្រះពុទ្ធសែនសំចិត្ត ខ្ញុំសូមនមស្ការនៅធម៌ប្រពៃពិនវិសេសននោះឯណាកាន់បងនៅអវិជ្ជា គឺបណ្ដាញកិលែងហើយគុណេហេយោសីលសមាធិបញ្ញាវិមន្តញាណំពភូតីហេយន្តោខេតញ្ចនីនੰកុសលាធិកានੰតមរិយសង្ឃាំងសិរសានិមាមីង ព្រះសង្ឃអង្គសាវាំងមានសង្វរាំងសទ្ធាត្រង់កំដោយគុណសិលត្រង់ នឹងសមាធិបញ្ញានិងវិមន្តញាណ កិលេសគ្មានក្នុងអាត្មាជាបញ្ញខេតាជនត្រូវការជាកងសល ខ្ញុំសូមអន្តសិរស័យដល់ព្រះរិយបង្គល ជាបុណ្យព្រះទុសពលជាមង្គលដល់សំសាន។ វន្តាមិចេតយ៉ាងសម្ពាំងសាបឋានេសុបតិនធិតាំងសារីរកធាតុមហាពោធិពន្ធរូបង្សកលੰសទា ខ្ញុំសូមថ្វាយបង្គំឆ្ពោះព្រះបរមមេចេនដី ព្រមទាំងព្រះសារីរិកធាននៃព្រះពុទ្ធនិងមហាពោធិប្រឹង ដែលគួរនឹងដោយលំអន់លំអោនចិត្តបរិសុទ្ធលើកកំបងអញ្ជាងលី និងព្រះពុទ្ធារូតំណាងអង្គព្រះមុនី ដែលស្ថិតនៅក្រុមទីឋាននានានោះទាំងអង្គ ដោយដែលជានៃគុណព្រះមានបុណ្យប្រសើរខ្ពង់ ដែលតែងតែរំលួរំដោះទងភ័យអន្តរាយ សូមឲ្យខ្ញុំបានសងរួចចតុងផងទាំងឡាយសិន ត្រូវទោះចិនឆ្ងាយសូមឲ្យคล้ายមកជាមិនសូមតន់ព្រះអរិយមេត្រីថ្លៃវិសិន សូមបានឃើញធម៌ពិនសំដូចចិនប្រាថ្នា។ វន្ទាមិពុទ្ធាំភវបារតិនੰតិលោកកេតុងតិភវេកនីថាងយោលោកសេថោសកលੰកិលេសੰឆេថ្វានពោធេសិចនੰអនន្តੰព្រះសម្មាសម្ពុទ្ធឯណា ព្រះអង្គប្រសើរក្នុងលោងទ្រង់កាន់បងនៅកិលេសទាំងអង្គបានហើយ ញ៉ាំងជនជាអនន្តឲ្យត្រាងដឹងហើយ ខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះ។ ព្រះអង្គឆ្លងផុនអំពីជ្រាំងនៃភពហើយ ព្រះអង្គជាទងជ័យនៃត្រៃលោក មានតែព្រះអង្គមួយជាទីពឹងនៃសំសានក្នុងត្រៃភព។ យ៉ាងណាមទាយនតិយាពុលិនេចតៃរេយ៉ាងសញ្ឆពន្ធគិរិកេសុមនីចលង្កេយ៉ាងតន្ធយោនកបុរេមុលិណោចបាទាំងតាំងបាតលញ្ចនមហង្សិរសានមាមីង ស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដិស្ថានទងលើភ្នោខ្សាញ់ទៀបឆ្នេរនៃស្ទឹងឈ្មោះនមទា ស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដិស្ថានទងលើភ្នំសញ្ឆពន្ធនិងលើភ្នំសុមនកូន ស្នាមព្រះបាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដិស្ថានទងក្នុងយោនកបរិយ ខ្ញុំសូមថ្វាយបង្គំដោយត្បូងចំពួងទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសង្ឃមុនី។ សុវណ្ណមាលិកេសុវណ្ណបំបតេសុមនកោដេយោនកពុរេនមទាយនតិយាបញ្ចបាតវរੰឋានੰអហង្វន្ទាមិទុរតោ ខ្ញុំសូមនមស្ការអំពីចម្ងាយនៅឋានដែលមានព្រះបានដ៏ប្រសើរ 4 កន្លែង គឺឋានលើភ្នំសុវណ្ណមាលឹកមួយ លើភ្នំសុវណ្ណបរពន្ធមួយ លើភ្នំសុមនកោតមួយ ក្នុងយោនកបុរីមួយ ក្បែរស្ទឹងណាំមទាមួយ។ ហោនតុសព្យងសុមង្គលៀង សុមង្គលគឺសេចក្តីចម្រើនដ៏ល្អក្រុមយ៉ាងចូលមានដល់ខ្ញុំ រាំងខន្តុសាពទេវតា សូមទេវតាទាំងពួងចូលរក្សានៅខ្ញុំ។ សម្ពពុន្ធានុភាវេនាង ដោយអានុភាពនៃព្រះពុទ្ធក្រុមព្រះអង្គ។ សម្បធម្មានុភាវេនាង ដោយអានុភាពនៃព្រះធម៌ទាំងពួង។ សម្បសង្ឃានុភាវេនាង ដោយអានុភាពនៃព្រះសង្ឃទាំងពួង។ សោតិហោនតុនិរន្តរੰ សូមសិរីសួស្តីចូលមានដល់ខ្ញុំឲ្យបានក្រុមពេលកុំបីមានចន្លោះឡៃ។ អ្នកមការានុភាវេនវត្ថតុងពុទ្ធសាសនំសមគោហោនតុសង្ឃោចសុខីហោតុសាធវោ ដោយអំណាចវន្តាត្រៃរតនាជាអង្គម្ចាំង សូមឲ្យពុទ្ធសាសនាលូតលាស់ក្រាញ់ចម្រើនផង សូមឲ្យសង្ឃព្រមព្រៀងកុំឲ្យលៀងខុសកន់លង សូមសាធុជនផងកុំមានមងបានសុងខំ ដោយអំណាចត្រៃរតន៍មានពុទ្ធរនជាប្រធានប្រសើរ បើកើតមានអន្តរធានត្រៃចង្រៃ សូមឲ្យវិនាខ្ចិនកុំសល់រោគទិញទួញឡើយ។ ដេចះខ្ញុំសាងសំអិតសំអាងអោនកាយវាចា សូមសុខសោភារួចពីទុក្ខា ឆ្លងដល់ត្រៃមហាពលគឺនិព្វាន គ្រប់ជាន់គ្រប់ជាន កុំឲ្យខ្ញុំឃ្លានពីសិលនិងទាន កំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លា សូមជូនមគ្គផលចំពោះទៅដល់មេដាបៃតា គុណគ្រូឧបជាយាចា គុណញាតិកា 7 សន្តាន ជីដូនជីតារស់នៅក្តីណា លោកម្ចាស់ចែកឋាន សូមជូនមគ្គផលកុសលថ្កានថ្កាន សូមសុខសេងសានដល់ឋានផុតទុង។ អ៊ិទាំងវោញានតៃណាំងហោនទុសុខេតាហោនទុញាតយោ រីទាននេះចូលមានដល់ញាតិទាំងឡាយ សូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចង់ សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើន សូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោក។